សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទូទាំងជនអស់បាទដែលកំពុងតែតាមដានទស្សនាការ live video របស់ខ្ញុំនៅក្នុងខេត្តខ្មែរឯកបាទថ្ងៃនេះទំនេរបាទបានមកលេងនៅភ្នំសំពើខេត្តបាត់ដំបងបាទហើយក៏ជិះឡានចេញទៅវិញទទួលពេលមកតាមជាចេញនៅយើងនៅនៅឈរខាងមុខរូងជាវរូងជាវតែម្ដងក៏ខាងមុខរូងជាវបាទហើយយើងសូមការថ្ងៃរាជបាទខាងខាងផ្លូវបាទខាងខាងផ្លូវច្រើនមកវិញពីញ៉ាំអីខ្លះញ៉ាំនេះអ្នកខ្លះញ៉ាំភេសជ្ជៈញ៉ាំអីផ្សេងផ្សេងវិក្កតាការងារឲ្យមើលតែហ្នឹងជាវបាទមើលជាវរពងទៅជាចិញ្ចឹមតែម្ដងបាទឃើញថាមិនមែនមិនមែនតែជាជាតិទេអន្តរជាតិក៏ច្រើនដែរបាទបងប្អូនបាទទីបាទហើយកាមេរ៉ាសូមជួយចាប់ទំនុកភ្នំទាំងមូលស្អាតតិចមើលយកខ្លួនខ្ញុំបាទបាទអរគុណខ្ញុំហើយខ្ញុំមកទៅមើលមើលមើលចេញចេញទៅខ្ញុំទៅបំបែកកម្មវិធីពេញវិញក្នុងពីខែតទៅហើយហើយនិយាយនេះនិយាយទៅថ្ងៃដល់វានឹងរត់ចូលមកវិញនឹងវិញបាទនឹងវិញហើយខ្ញុំនិយាយទៅនិយាយទៅ